សំលេងពិតជឿជាក់ទៅលើ Go ខ្មែរផងដែរបងប្អូនបាទសូមជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាសូមយប់នេះការប្រកួតដ៏កក្រើកនៃក្របខ័ណ្ឌ UEFA Champions League វិលត្រឡប់មកទៀតហើយបងប្អូនបាទយប់នេះគឺជាយប់ជើងទីបាទយប់ទី2ជើងទី1ផងដែរបងប្អូនបាទយប់នេះមាន2គូទៀតហើយបើចែកជូនបងប្អូនលេងកម្សាន្តទាំងអស់គ្នានៅក្នុងការប្រកួតដ៏កក្រើកនៃក្របខ័ណ្ឌនេះផងដែរបងប្អូនបាទយប់នេះបងប្អូនបាទ PSG ប៉ារីសត្រូវប៉ះគ្នាជាមួយនឹងបាទហង្សក្រហម Liverpool ផងដែរចាំមើលតើការប្រកួតនេះទៅជាយ៉ាងណាក្នុងជើងទី1ទឹកដីរបស់បាទប៉ារីសផងដែរមុនវិញលទ្ធផលទៅជាយ៉ាងណាបងប្អូនបាទចាំមើលតើការប្រកួតនេះបាទហើយជើងទីអឺគូទី2បាទគូទី2បាសេឡូណាត្រូវប៉ះគ្នាជាមួយនឹងអាត្លេទីកូម៉ាឌ្រីតហើយបងប្អូនបាទលទ្ធផលទៅជាយ៉ាងណាចំភ្លេចបាទចូលទៅមើលក្នុង comment ទាំងអស់គ្នាឬក៏បងប្អូនអាច comment លេងជាមួយ admin ទាំងអស់គ្នាបាទចូលទៅក្នុងក្រុមបងបាលរបស់ admin គ្រាន់តែបងប្អូនចុច link ទៅ bio TikTok របស់ admin ឬក៏ description នៅលើ Facebook page បាទ admin ធ្វើគូតម្លាក់ជាក្នុងថ្ងៃចែកជូនបងប្អូនលេងកំសាន្តទាំងគ្នាបងប្អូនបាទយប់មិញបងប្អូនបាទងាប់តែរៀលមួយទេបាទកុំអីសុកទាំងអស់គ្នាបងប្អូនបាទ admin ក៏ចាញ់ដែរយប់មិញបងប្អូនបាទហើយលទ្ធផលនៅរាត្រីនេះទៅជាយ៉ាងណាកុំភ្លេចចូលទៅក្នុងក្រុមបងបាទ admin តម្លាក់គូបាល់ឲ្យបងប្អូនបាទលេងកំសាន្តទាំងគ្នាបាទតាម admin ឬក៏តាមបេះដូងខ្លួនឯងតោះកុំភ្លេចចូលទៅក្នុងក្រុមបងបាល់របស់ admin ចូលជាមួយនឹង Go ខ្មែរផងដែរបងប្អូនអរគុណ។